បាទនេះគឺជាសកម្មភាពនារីវ័យចំណាស់ម្នាក់បានដុបកូនក្មេងដែលកង់កែច្នៃពិសេសអេកូនក្មេងសប្បាយទេកូនបាយតៃអីដាច់ងានមកទិសឡើយមានអារម្មណ៍មិនដែរពីអ្នកម៉ែកូនមានអារម្មណ៍ថាសប្បាយមិនទៅបានពីកន្លែងលេងអានិចងាទឹះលើនោះលើកូនចេះដាក់ចុះឲ្យដែរកុំជីកង់គេចកូន